ក្នុងវគ្គការដំណឹងថ្ងៃនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ភាគបន្តនៃបទសម្ភាសន៍រវាងលោកហងចក្រាបារមីនិងលោកប៊ុនរតថានៅប្រទេសហូឡង់ស្ដីពីស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នក្រមការដឹកនាំគណៈបកប្រជាជនកម្ពុជាដែលមានយួននៅពីក្រោយមានអង្គការសង្គមស៊ីវិលមានអង្គការក្រៅរដ្ឋាភិបាលមានអង្គការពិភពលោកមានជាពិសេសគឺមានខាងអន្តរជាតិមានខាងUnited Nations នឹងញើទៅរូបខ្លួននឹងក្រុមខ្លួនទៅមើលសង្កេតការនៅក្នុងប្រទេសកម្ពុជាទាំងស្រុងតែចុងក្រោយបំផុតគឺអន្តរជាតិខ្លួនឯងនឹងគេស្ដីបន្ទោសគេចោទគេថាណាមិនបាច់មកឈរមកមើលមកសម្លឹងនៅក្នុងប្រទេសកម្ពុជាទេតើទៅសម្លឹងប្រទេសណាដូចជាមានឧទាហរណ៍ដូចជាអៃរ៉ាក់អៃរ៉ង់នៅនោះឯណាផ្សេងៗឯណោះបាទហើយដូច្នេះខ្ញុំចង់សួរថាតើអន្តរជាតិគាត់មានអំណាចអ្វីទៅលើក្នុងដែនការរៀបចំនៅក្នុងប្រទេសកម្ពុជាឲ្យបានសម្រេចជាស្ថាបត្យតទៅទៀតទេមួយតើយើងសង្ឃឹមយើងទុកចិត្តទៅលើអន្តរជាតិឬមួយយើងជំរុញអន្តរជាតិយ៉ាងណាឲ្យគាត់ភ្ញាក់រលឹកខ្លួនគាត់នឹងធ្វើការដើម្បីដោះស្រាយប្រជាកម្មឯងយើងឲ្យបានស្របទៅតាមច្បាប់នឹងអន្តរជាតិនៅក្រៅប្រទេសនេះបាទសូមក្មួយជួយពន្យល់ទៅនឹងឲ្យក្បោះក្បាយបន្តិចមើលហើយនឹងការតទៅទៀតនេះយើងចង់និយាយពីរឿងការបោះឆ្នោតទៅខាងមុខតើយើងទទួលយកបានទេបើមេបកនៅក្រៅប្រទេសដែរហើយនៅក្នុងប្រទេសតើយើងជួយយ៉ាងម៉េចតែនេះសូមជំនួសគឺថាតើអន្តរជាតិនៅមានសិទ្ធិអំណាចសម្រាប់កែតម្រង់កម្ពុជាបានដែរឬទេហើយបើបានហេតុអីបានគេមិនធ្វើអាហ្នឹងអមចង់មានអត្ថន័យដែរបាទបានហេតុអីបានគេមិនធ្វើទៅបដិសេធយើងគ្រប់ដាក់រហូតចឹងបាទដូចនិយាយពីហើយសម័យឆ្នាំ1991អាពេលដែលគណៈបកប្រជាជនដឹកនាំដោយហ៊ុនសែនយងហ្នឹងគាត់អត់ព្រមទទួលយកលទ្ធផលបាត់ឆ្នោតដែលខកលបហ៊ុនសែនទៅជាប់ក៏ពិតអន្តរជាតិគឺមានអំណាចមួយមានអំណាចទៅផ្នែកធ្វើច្បាប់ទៅផ្នែកយោធាសម្រាប់គ្រប់គ្រងស្ថានភាពហ្នឹងប៉ុន្តែគឺថាហេតុអីទីនឹងបានពីគេអត់ធ្វើការប្រឆាំងឬក៏ធ្វើឲ្យមានលក្ខណៈល្អប្រសើរនៅឆ្នាំ1991នោះគឺប្រសើរតែច្បាប់គេហៅថាកម្រិតចិត្តដល់ឯងច្បាប់ដែលយើងបានតែគឺជាច្បាប់មួយសម្រាប់ចងមនុស្សហើយកាលណាដែលមនុស្សមិនចេះប្រើវានឹងចងយើងមិនឲ្យដែររួចអញ្ចឹងមុននឹងមានការរៀបចំការបោះឆ្នោតអីទូ4គឺគេត្រូវពង្រៀនច្បាប់រដ្ឋធម្មនុញ្ញមួយសម្រាប់កម្ពុជាហើយក្នុងច្បាប់នោះនៅក្នុងមាត្រានៅក្នុងមាត្រា1សំដៅមាត្រា1នៅក្នុងមាត្រា3បានចែងថាព្រះរាជាណាចក្រកម្ពុជាជារដ្ឋដែលមិនអាចបំបែកបាននោះគឺជារដ្ឋដែលមិនអាចបំបែកបានហើយគឺជាប្រទេសអធិបតេយ្យនៅពេលកន្លែងនោះនៅពេលរបស់ឆ្លងរួចចូល4លទ្ធផលឆ្លងចេញមកស្មារតីរបស់ហ៊ុនតាច់ហ៊ុនតាច់ធ្វើអភិបាលដណ្ដើមគឺអង្គការសហជីវិតគេចង់ធ្វើអន្តរាគមប៉ុន្តែសម្ដេចតាយល់នោះណាតែមនុស្សនោះគាត់មិនឲ្យគេចូលរួមទៅអន្តរាគមគាត់ប្រើពាក្យថាកូនចៅយើងមិនចាំបាច់ទិញបរទេសទេស្រុកយើងគឺយើងគិតដល់ខ្លួនឯងវាបីម៉ាត់នឹងគឺចូលអត្តន័យថាប្រទេសកម្ពុជាគឺជាប្រទេសអធិបតេយ្យលោកឯងបើខ្ញុំមិនឲ្យលោកដៃដោះស្រាយលោកឯងគ្មានទឹកដោះស្រាយទេអញ្ចឹងអង្គការជាតិគេគ្រប់ច្បាប់កាលាគេគ្រប់ច្បាប់យើងថាអញ្ចឹងគឺអត់ធ្វើទេប៉ុន្តែក្នុងអត្តន័យនៃការគ្រប់ច្បាប់នោះទៀតក៏អង្គការសហជីវជាតិមិនត្រឹមត្រូវគ្រប់លក្ខណៈដែរទីព្រោះគាត់គ្រប់តែច្បាប់រដ្ឋធម្មនុញ្ញនៅកម្ពុជាទេតែគាត់អត់បានគ្រប់កិច្ចព្រមព្រៀងទីក្រុងប៉ារីសអញ្ចឹងច្បាប់វាបញ្ជាក់គ្នាអញ្ចឹងអញ្ចឹងកិច្ចព្រមព្រៀងទីក្រុងប៉ារីសគឺគេត្រូវឲ្យធ្វើអីឲ្យមានការគ្រប់ច្បាប់និងមានការបោះឆ្នោតទៅសេរីនិងយុត្តិធម៌ហើយទទួលយកលទ្ធផលណាដែរដែលបោះឆ្នោតឲ្យយុត្តិធម៌នឹងប៉ុន្តែក៏មានអត់មានការទទួលគេអញ្ចឹងហើយអន្តរជាតិគេគោរពតែតាមរដ្ឋធម្មនុញ្ញមិនចង់លូកដៃមកកម្ពុជាខ្លាចប៉ះពាល់អធិបតេយ្យជាតិតែមិនគោរពកិច្ចព្រមព្រៀងទីក្រុងប៉ារីសអានេះកំហុសកំហុសកម្មភាគីកម្ពុជាក៏កំហុសដែរទៅលោកនឹងតែអន្តរជាតិខ្លួនឯងក៏ខុសដែរ
cứ tới thì mình cả bỏ trái mùi các đất kê mình thuê lưng mình đang thật kê kết mình khơi là kê khói kê kết mình đã chỉ kết thả bờ kê kết thật mai dư bờ kê mình chuối có kê có mình thuê kê đã kê mơ như riêng tầm bằng này thì cuốc miễn tại thiện kê đất non tế là giả hàm kê chẳng là hai xe tí cam của chía ở miễn của chía của đó đọc liên lệ chiên nước ọc bán tôi là chúng ta khai dân cho ạ bà buôn liên lệ nông mạch đấy thật thế là chả cho mặt pro mê ở đại kết rồi màu bình nó có kê trông ca cả lại nâng tay tay ọt niên nó cứ kê mặt tay chặt cao tay đọc tôi máu bà chữ bòm được bình mình mến hai tê mình trang thư ở dương tê tiền bà chữ bòm nâng trang tình hoài nông máu và sức thực thiết nâng cách cơ viên thì có quả rít nâng tầm niên đọc đáy hai ông đại kết nâng tầm niên tầm niên khóc đây thì vô cam bà chia tầm đáy bất khoa đặc trưng ca ai là vốn kê hạ bây tôi chỉ thư định luộc hạ đôi chỉ định luộc hạ ấy tít vô khá cùng rưu mươi lịch sạc đất nôn chạm qua một cái nguyên bản chả án kê mình ai ăn vật tới phương tiên thì cầu quay ra hai mình chắc một bác hay nó có kê nâng tay mình hiếp đây vô vi kinh nhân thiết ảm mạc mùi mẹ anh nguyên vị bác bánh hạ sửng cốm làm cái vui để anh đánh anh mà đồ ra ủa lấy cái anh ấp mặc sạc tầm anh phố bà lê hạ tầm láng cam chi ở tất sạc tầm kê phố cái khơi vị bác cam chi ở tất kê ở tầm mạc rồi ra tay dư sọc lên kê mà đồ hành chắc kê ạc màu kia đi kê ạc màu đi mình trang máu được cái trang bên trái thì trâu cá Campuchia là trong kỳ hai cá là trong lúc chết đó cứ nguyên chi núi đồng láo Campuchia và đây là đoạn hạng bà gặp vô tên lúc chi mê thông á à lâu hôn trái mừng chi mê thông tí tí bà mê thông lưu được bác chết nã ná chi mà chắc là tết phật bộ cầm chi ổng lai chi lẽ nguyên ổng lai không chi kê là Campuchia cứ bố rốt đọc buôn liên lẹ chẳng lần miếng ác thiết vô chết cứ bố rốt đọc buôn liên lẹ lắm đặt tổng tiết tới cao tốc an toàn chiết đại sư tất cả ở toàn quốc trường trường anh ấy giống như dây tay phía này thì mình luôn mình vô bài phong đại sư ca mình tổng tục trường trường chốc cách cho nó giả tha ba là có sao có thể cầm chiếc là vinh nập lại sẽ được cạnh khi thay thì là phẩm quả nó miên nấu nhưng mà có khi miên tin tất cả ở trong tiền phá ra lại ba nó bị nạ mẹn cá có sao là bỏ ông ta rằng chỉ chiếc đi có thể hạt lý khay đấy cứ chỉ ca lụ phê chơi nâng rai thế thì có sao nữa bạn chẳng ở sân lua thật ta ông đã chết là mình ở tập phố lưu cà mà chia rằng đôi một đất thay dương mình tự khâm rằng đôi một đất rồi xong xong thì mình tự nào bạc xong ọc quân bạc xong ọc quân lúc mùi hay nhưng trong kênh này thì mua mùi trong cõi thì bánh hà ta xong hô ông đã chết sắp ngay nâng còn mình đừng chụp bạc thà còn mình đừng tế thà rất thấp ý bà sắp ngay chỉ ở tay tắc không ai cửa hôm chỉ ở tay tắc không ai dịp mình hay mùi chìa mẹ đời đất nôm cứ chúng tôi thông bằng phút cứ bỏ tế cứ Hà Nội nó cứ dùn ta còn miền bàn đang cho bác thế thì tôi còn bàn gì hay thà bỏ ra nạp hiệp tức đây Campuchia không nên là nà mùi mốc rùm lốt tầm tiên bàn chỉ đại khát chắc à lấy nè ta lúc ăn trả chết còn bàn mê khơi nè còn miền này còn miền thì chia đấy còn miền đăng đấy thà nơi khả năng tập tế Campuchia nè mình mến miền ta phải chia tôi rõ khám ai thế miền phải chia tôi rõ đấy thì mình hay cái ta lục lưng vô tập đầy khám ai nâng vì mình tăng chi chùm nôn Campuchia cao mà hôn mô sập ngay cả hai hai bởi chết ta ổn ra chết quát nâng cửa lết một mưa mà đoán tiết ở rưu mưa dàng na xôm ở khu mưa chui tùm lưu tầm năng ở bộ phố bởi chi tù rõ dương chí rước ở chỗ bắt thà chết thế đã cách ở bộ ổn ra chết ở rưu ổn ra chết tục ổn tập khám ai nâng khám ai quay khí nê xùm lạp khí nê buộc khí nhóm cư thà cái chọn đây là hồn, cái tạc tục là hồn chứng rồi mà dạng mạch xong rồi mùi chui bụng lưu tầm năng bằng thái nâng dương cái điện xùm nuôi trong cái đó thì bà nhà bác sẽ nào tự thẳng một bà xong chơi đó bơ dây vì bà nhà tức đây cầm chia bà miên bỏ tế chô màu chả ơn rồi mùi có bà nạc bạc bà càng lạc bà lại nâng miên bổ hoa dương bật tóc các cái anh ta chỉ kịp đăng mẹ ta kịp đăng tì dùng mình khởi nháy ở kia thà đầm nàng ông ta thật chỉ chết cho mò ta rươi rươi nực nó sốc mái hay mình khởi nụng này nó đập đi nụng chết hay rồi bài ca cũng sống cung chi vơ nực nó sốc dưỡng có bàn đó là bài ca ấy có đắt hay tiêu sô giá sô vật đi có cho mò có lắm có một người đến là ta chạp cho mà chỉ sơ người ta sử mái làm việc quan đọc tí kịp chạp chia xong tôi có qua bộ hạ bà đã tâu một quan mẹ chiêng tâu một kra chia bộ hạ lâu bị chết rồi khai bị chết nó có
ở xe giả vật đi có chọc màu đồng bày ở bên thang xa từ cuộc mẹ đã chọc cho tiệm quan ở rừng mềm chẳng mà rồi kia rồi mắt thì kia đăng làm tí thiết vực vô được tâm thì kia kia đăng sức bắt đầm đồn con tay xưa tha hát ấy bán thì kia ạc miên và người cầm tay được cầm kia từ cuộc cầm kia bây giờ về tiệm quan thì mới dương dương thì mới tha khmai dương thì tới khmai dương thì thân được làm ảnh là cùng cầm bằng một của bọn dương làm ra thì ra cầm bằng một nước mà này tha bị ạc cầm hò tao là ạc cầm hò anh đã chết bằng ai buộc đại bàn tê vì tệ quan tên nâng ác thật tài vì thiệt bằng ai vì ác thật tài vì thiệt cũng chỉ bắt mũi cho mà lại anh đã chết mà lúc đại ba tê cả là khuyên phát tàng trăm trắng hay khuyên tùm lái vì thiệt y cao phục chìa anh đang chỉ tâm lợi sống khăn mùi hay mũi chết nước lòng nghiêm áo cá đạp chi chết khi chìa áo cá mũi xe mẹ xe mô xe mũi cái hai là xăm là sốc đầm bàn cái hai là xăm sốc đầm bàn là gì dường nâng cư nhiên bởi thế của mạng đã thật là đất chết mà sẽ có bỏ ông ta sản chi chết hay ông ta sản chi chết thì thiệt bởi chị mạng ai mùi hay bởi thế cả một chiếc thì mới bởi thế dưỡng thì thiệt bởi chị con bóng là con ổn thế thì buộc cái hàng khá tuyên tì bỏ ông ta sản chi chết mới bởi thế của mạng lần bởi cả mạng ông ta sản chi chết mình phải tua bán cá sản xong thì cả một chiếc và lấy tham liên phí cả một chiếc miên là bởi thả bán cả một chiếc bởi thế bởi thả bán cả một chiếc thế cứ tầm lên là lúc lúc rồi bỏ bởi chí chân cảm chí tăng đập buôn liên lạc lăng bởi khuyên ca là cho một tí ở thị tí tí mong tế tư qua gặp ai lúc đại dễ cả là còn lúc đại dễ khóc rõm sẽ là phó càng nghĩa nâng chân là chí mùi tí tí khóc bạc thật vật tài thiệp khóc bạc thật tài thiệp của bác vật tế mùi ai mùi chí có chí bác nhung nhung mùi đại sẽ mẹp ai nhập thiệp an toàn sọc đầm bằng bởi quát chọc màu sẽ chê thái này lúc dùn lúc ấy chí là bác chí chân này cho một dùng sư tham niệm phát tài ông ta giảm chi tiết khơi đắng lưới dưới thành hai tiếng trong vòng một tiếng mày một ta bị ăn những khoa tàng hai khoa tàng lúc dứt đánh trên tay ông tí với chuyện của loài khoa tàng như thế đã là ai là cái thà lúc khi chuyện khoa tàng và kêu có ai đã chết có kêu mình ai là cái thà lúc khi chuyện khoa tàng là vì chỗ bị bắt rất ai và người ta rất ai ở tiếng mũi đã chết mà chết bọc luôn hay vì cứ chuyện ca bằng co ở vì miệng thiết ở trong sọc sổng cùng hay mình giáo tiết bởi thế ở cái giảm chi tiết và càng côi chúng hóa sang được thiệt anh ấy chỉ ra tầm khăn đây là trắng kia bà rõm rương chúng kìm lông lên thì bày cả làng là nguyên bởi thân thì mình chắc cục cơ hoàn toàn được sửa vụ mình đã có kia bà rõm khăn lạc đài bởi ta là dùa nấy mà cục cơ một thích mạng đời thì chạy bán có ẩm lá thì dùa nó càng được thống rồi kìm lông lên thì bày cục cơ tài chụp lực lại là mùi phố này thì ta đi qua dùa vì ở chọc trâm lịch thực bày khả thì thay láo có cái láo bàn láo có cục kỳ dân th cả là địa bàn thông cùng để việc ra sủng tiêm lột mùi đi thì vô duyên nó bị đá nó tông căng rồi nó hôm nay lại vô cái màn cái tê hay có nói thì trái cả cả một chia riêng thì mình chẳng ai ta chỉ liên kết pro pro thì cầu bài mùi đó là bài tốt cả hai chúng ta bởi vì nó cha cách xem phim nên miễn tố anh em tìm sai bản tờ bản tờ bản tiền ní xem một chiều lượt nhé sẽ làm việc gì mà anh gặp lại riêng riêng để lột chia thằng xa bị rồi mình đi sát ta sát ở Mỹ มาสมชิสดาบลอธิบายโดยต่อเติมบ้าบองพูนรวมจีดเจตีกรุบรับอ่านเนตีขมายกราวกลางบ้านตันตึงรองจำนอกไงนี่ดำไปเลือกโยกไปหาจีดดอกสำคัญสำคัญมองชมเรียบบองพูนรวมจีดในบ้านโยชบะถ้าให้ทวีบ้านจีดีช่างทนสายเมียนตะเทเมเนี่ยหายเจ้าแต่โรคละใบซับแบบยางหนึ่งโรคเละปีมวยเติมมวยเตี้ยนำใบกําติกขณะป่าสงกรเจี๊ยดเอาอยู่เลยบัดรูปเจงปีปฏิกรรมปีเจี๋ยเรื่องนี้ชาวบ้านจึงเรียบบองปนจราดองรวยหมอหายคืออดเมียนเรื่องเอาไว้มวยได้ข้างขณะป่าสงกรเจี๊ยดมาประพฤติกรรมหอกในจุดพวกมุขฉบับประวัติกรรมปีเจี๋ยในตรองเมตรานามวยนุตัวแต่ซอบ้าบองปนทลอบดังลือหรือมวยบองโอนถลับฉลองกัดสมัยขมายกหอมโปลโปดรวมหนึ่งสมัยกัมพูชีนกรามอำนาจยานาในกลุ่มนิยมยุนกรุบกรองตาบองโอนเมียนกาเทเนียปีฉบับประบอกรัฐอำนาจแตงนุดได้หรือตีกาปิดขมิ้นตอลแต่ซะอาไว้เอาไว้สุดท้ายรัฐอำนาจในระบอบปรีบใส่แตงนุสมรักมูลเลยชีวิตยืนตั้งอ๋อโดยสมัยขมายกหอมปลโปดเวทาในไอเชียซีหรือเชียกาซีเบเตอร์บรรจุตุเรียนโซดคือก
คือมีนในทายโยกตัวสำหรับโดยขมิ้นตุลาการจุ่มเรียตุลาเฮ้ยเอเลวนี่ขนมระบอบเดริชาหนแสนก็โยกวัตถุทอดดายนี่หมอกพระเรือกนาปาสงกรุจิตดาววิจาวตุลโลกกรมสขาเจียเมกนาปาสงกรุจิตทายชิชนกบัดจิตรู้กิจจับโลกโยกตัวดาปอนตเนียเกียร์แตงบ่มเปลี่ยนชิบสับแบบอย่างโดยขมิ้นกาเอียนขมาตอลแต่ซอบรรทบมาผู้ได้ริชานแต่งนี้ทวีชบับบ่มเปียนดำใบรมลีขณะปลาสงกรจิตนั่งมังแข้งมันอ้อยมันเตรยทมทมจำนวนมาร้อยดับผมใบเนะในขณะปลาสงกรจิตมันอายโจรุ่มขนมกาทวีนอยู่ใบขนมระยะปรำฉน้ำกาบังแข้งเลื้อมันเตรยมาร้อยดับผมใบรูปนั่งการรมลีขณะปลาสงกรจิตแบบนี้คือจิการรมลูบระบบเดริชานหนสายนึงสหการไรในคณะปะประชาชนหรือคณะปะยุนิแต่ทั่วล้างแตงบ่มเพี้ยนเลยฉบับประธานธรรมนูญในปริจีนาจักกัมพูชีฉน้ำมาป้อนผมบุญรักษาไปจักฉบับนะคือเวสมาหนึ่งสมัยขมายกระห้องใบฉน้ำผมใบแค่มาเพย์มือทั้งไงหนุดได้ปลุกตรงวื้อแต่เดริชานหนสายทั่วล้างนี้วิเคราะห์แต่จิตการจึงออลบังไฮท่าคือบัญชีปีกาพีคลายระบอบเดริชาหนแสนแต่ทุลักดำใบระสาการพีเนออำนาจระบอบบุคคลหนแสนนี่แต่ปัญหาเองไม่ก็รูปล้วนอำนาจคลังมาเลยเพราะต่างคือสมใดไอ้ในยีธาจองทุนยอรันเรโรฮุดอลายุเก่าสับชั้นเจดามสมเด็จระบอบเดริชานไอ้ปนในบัญชีขึ้นถ้าทำไมไอ้เจียมนุษย์รูปอมนายคลังนะบ้านสกได้ถ้าไอ้จะจึงกลางโรคกรุบชิวบายทั่วไม่อ้อยตะบานชนะชนะเอาเนกรุบอนัตตะปนังหายก็อายบัญชีถ้าบรรทบปีอนัตดีมวยหมกไอ้ปรากรุบวิธีลุยบรรลำขนองกาบอชนะเอากรุ๊ปอนาตังอ๋อเฮ้ยใบเจี๋ยมาอูดปรับกี่ไอ้ท่าปะเจี๋ยปรัดทำไมนึกแต่สลายไอ้ตืบไอ้ชนะชนะรอดเลือกนู่เท่าเดียบนักธรรมลายลมดังคลุนพ่องกลมจ้ำเรียหลังมาโอ้ก็ตำแหล่จอกนู่ดูชนะกะบอกพระระบอไอ้ลมมนอตีไปจบเฮ้ยเอาไอ้เมียนจัดจีกูนไม้คลาพ่องกมอ้อยไปเจริญเฮาไอ้ทายจีโกนชกายวินุสมตุแต่ขยมปราบีอัสรอนี่ตายขยมดังโรปีเอาไว้อ้อยซ้ำนั่งตรงวือระบาบุกโกลดอจังไรอุปตรุปนี่แต่ทั่วอ้อยทุ่งได้ในเมียนากัมพูชียืนอย่างนี้เฮาสมประดามอดีริชานฮอนไซน์ไอ้พ่อได้ถ่าตึกได้กัมพูชีเหมือนแม่จะตึกได้ปัดมุกระบาตะโกลฮุนโนเตกัมพูชีชีตึกใดระบบขมายครุบรูปแนะนำเมียนตะโกละไว้ก็ได้เอาแต่ผู้กี้เมียนคุณสมบัติละอ๋อจะกึศประโยชน์ชีวิตจิตถมเมียนจำในดังปัวเมียนสมัติเพียบครุบกรันขนองกาดักนอมประเทศพิเศษเหมือนแมนจิตจนกบฏชีวิตโดยเดริชันหุ่นสายคือยื่นไอตัวตูลยกบานโดยปิงจิตเมียนปัญหามวยเทียดได้ยืงชีพเชียร์ปรอดอเมริกันดามกำหนดขมายยืงกูดักตุดอลกันนะปะปิจิจนหรือกันนะปะยุนได้เมียนกำหนดตามเชียร์บาทดอลกันนะปะสองกลุ่มจิตอ้อยรลุ่มรลีใบขยายปนังหายแต่กินเนื้อมันสกปรกจะเตี้ยคือกีอ้อยผู้อาไม่ยาเท่าคือทมลสกเอซานหนึ่งทมลไพสิพานบานตามวิปราหาอย่างเท่าเทียบดาวเชียร์ปลอดขมายนักสหรัฐอเมริกาเดนอมคณีเชียงเมื่อปวนเนี่ยตัวทั่วมหาปาตกรรมปีทั้งไงดับธนูนมุกเซตวิมินในประเทศเนเธอร์แลนด์สหรัฐอเมริกาปุกี้บานเจ้าดอกกรมปาตกรในกราบประเทศได้ไปช่างรัฐบาลกัมพูชีทาจิการมลูบหลักที่ประเทศเนเธอร์แลนด์หนึ่งกิจพร้อมเปลี่ยนสันติเพียบที่กรุงปารีสดูชนะสมบองปูนปิจารณาตัวเลือกสมได้ปุถมลในเมื่อจ้อตาเชื่อกับฮอแมนหรืออย่างนานี่ยืงอายเฮา
ពួកដេរិចានទាំងនេះជាពួកបំពានលើច្បាប់អន្តរជាតិថែមទៀតទោះបីយើងធ្វើបាតកម្មនៅក្នុងប្រទេសខ្មែរក៏ដោយក៏មិនហៅថាខុសច្បាប់ដែរព្រោះនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញមាត្រា37បានចែងថាសទ្ធិធ្វើកោតកម្មនិងធ្វើបាតកម្មដោយសន្តិវិធីត្រូវយកមកអនុវត្តនៅក្នុងក្របខ័ណ្ឌនៃច្បាប់ហើយនៅប្រទេសកម្ពុជានោះវិញដេរិចានហ៊ុនសែនបានអួតក្អេងក្អាងថាមានការងារមួយដែលត្រូវធ្វើបន្តទៀតលោកកាតុស្ដាប់សម្រាប់ការមានបដិវត្តន៍ព័ន្ធនៅកម្ពុជាយើងបីក៏បាក់ឆ្អឹងក្រោមកាត់ក្រោមនិងរំលាយកងខ្លួននៃអង្គការព្រះរាជាណាចក្រនៃអង្គការបដិវត្តន៍នៅក្នុងប្រទេសរួមត្រាស់ទៅបងប្អូនស្ដាប់មើលចោះតើនេះសមជាសម្ដីនៃដឹកនាំប្រទេសដែរឬទេជាសម្ដីព្រីផ្សៃតែកើតចេញពីសេចក្តីច្រណែននិងសេចក្តីភ័យខ្លាចក្នុងការបាត់បង់អំណាចតែប៉ុណ្ណោះដេរីឆានបានប្រើវិធីដ៏សែនអន់និងថោកទាបបំផុតក្នុងការមួលបង្កាច់គណៈបក្សសង្គ្រោះជាតិនិងប្រជាពលរដ្ឋខ្មែរជាងពាក់កណ្ដាលប្រទេសឲ្យធ្លាក់ទៅក្នុងមុខព្រួញជាអ្នកក្បត់ជាតិដោយកលៃស្រែកមូលបង្កាច់ថាពួកធ្វើបដិវត្តពណ៌ជាការចាក់ស្ដែងប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសលោកបានយល់ដឹងពីការលាបពណ៌របស់ដេរិចានហ៊ុនសែនដល់កម្រក់នេះហើយប្រជាពលរដ្ឋស្ទើរគ្រប់រូបលោករងចាំតែថ្ងៃដែលកំឡុងមហាជនងើបឡើងវាយបកកំទេចពួកដេរិចាននេះតែប៉ុណ្ណោះឯងនៅចុងបញ្ចប់នេះខ្ញុំសូមជម្រាបបងប្អូនថាពេលនេះប្រជាពលរដ្ឋខ្មែរមិននៅកំព្រាដោយសម័យខ្មែរក្រហមពលពត3ឆ្នាំ8ខែនិង21ថ្ងៃនិងសម័យ7មករា1979នៅក្នុងអំណាចអាណានិគមនិយមយួននៃរដ្ឋនេះទេព្រោះឥឡូវនេះស្ថានភាពប្រទេសយើងមានអំណោយផលល្អជាងចំនួនទាំងពីរខាងដើមនោះណាស់គឺរឿងពិតរបស់មេដាកម្ពុជាយើងបានមកដល់ទី1អង្គការសហប្រជាជាតិអ្នកស្រី Rona Smith អ្នករាយការណ៍ពិសេសផ្នែកសិទ្ធិមនុស្សបានទាមទារឲ្យរដ្ឋាភិបាលកម្ពុជាដឹកនាំប្រទេសវិលទៅរកលទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងធានាឲ្យមានសេរីភាពពេញលិញនិងអ្នកសារព័ត៌មានមានដំណើរការឡើងវិញកិច្ចការនេះអ្នកស្រីបានប្រកាសនៅក្នុងឱកាសប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិថ្ងៃ10ធ្នូ2017 2ប្រទេសសេរីស្ទើរពេញមួយសកលលោកបានដាក់គំនាបមកលើរដ្ឋាភិបាលដេរិចានហ៊ុនសែនយ៉ាងចាស់ដៃមានប្រទេសធំៗដូចសហរដ្ឋអាមេរិកសហភាពអឺរ៉ុបកាណាដានូហ្សេឡង់ជប៉ុនអូស្ត្រាលីស៊ុយអែតឡាដូច្នេះសូមបងប្អូនរួមជាតិជួយគាំទ្រគណៈបក្សសង្គ្រោះជាតិយើងវិបោកទៅរដ្ឋាភិបាលដេរិចានក្បត់ជាតិហ៊ុនសែនដោយបន្តធ្វើនៅមហាបាតកម្មតទៅទៀតនៅក្នុងគណៈណាដែលយើងត្រូវធ្វើជាការចាំបាច់ដរាបណាយើងរំដោះមាតុភូមិយើងបានជាស្ថាពរហើយទើបយើងឈប់ពីខ្ញុំបាទជាតិហងសាវិទ្យុខ្មែរពិភពលោកជាតិសួរលោកនាងមានស្ថាបវិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានខ្ញុំបាទបានធ្វើតាមសំណើទឿនរបស់លោកក្មួយព្រំវិធីពីរដ្ឋអ៊ីលីណយនិងមិត្តអ្នកស្ដាប់មួយចំនួនថាបើនិយាយឬធ្វើអ្វីទៅហើយលទ្ធផលចេញមកអវិជ្ជមានបណ្ដាលឲ្យមានការបែកបាក់ក្នុងសង្គមខ្មែរសង្គមនិយាយកុំធ្វើដេកអេះពោះឈប់សម្រាកខ្លះទៅគឺគេនិយាយនេះពាក់ព័ន្ធនឹងពីនេះពីនោះតែខ្ញុំបានយកសម្ដីរបស់អ្នកស្ដាប់ខ្លះមកចាប់ផ្សាយឬក៏អានលិខិតរបស់លោកអ្នកនាងខ្លះបើពុំនោះទេក៏ជាមតិផ្ទាល់របស់ខ្ញុំតែម្ដងដែលធ្វើការស្ដីបន្ទោសឬរិះគន់ទៅលើរូបលោកសំរងស៊ីដែលមានខ្មែរចោលស្រុកជាច្រើននៅសង្គមថា
លោកនឹងអាចដឹកនាំកម្ពុជាទៅកាន់ត្រើយជ័យជំនះក្នុងការទាមទារយកការគ្រប់គ្រងប្រទេសត្រឡប់មកនៅក្នុងកណ្ដាប់ដៃខ្មែរអ្នកជាយើងវិញមិនមែនបណ្ដោយទុកឲ្យនៅក្រោមអំណាចរបស់អាមេដឹកនាំពីលកាចសាហាវហើយកញ្ចេះយួនដោយដែលបានប្រកាសប្រាប់ពិភពលោកច្បាស់ទេទៅហើយនោះដូច្នេះវាមានណានៅពីលើក្បាលមកខ្ញុំសូមនិយាយដល់តាំងព្រោះថាចង់ឲ្យនិយាយតាមទៅតាមមកបើតាមទៅតាមមកយើងត្រូវនិយាយតាមហើយនិយាយឲ្យប្រជាជនខ្មែរបានដឹងកងទ័ពវៀតណាមនៅកម្ពុជាជាង100,000នាក់ខ្ញុំអាយ៉ងវៀតណាមបាទខ្មែរយើងនៅក្រៅស្រុកស្អប់អាគេកាប់ភ្នែកទូលខ្លាំងណាស់រកឃើញថាវាបានលក់ស្រុកខ្មែរទៅឲ្យយួនឲ្យចិនអស់ទៅហើយហើយមួយចំនួនទៀតមើលឃើញថាយួនវាមាននយោបាយសំខាន់ចម្បងរបស់វាគឺធ្វើយ៉ាងណាឲ្យស្ថានភាពបច្ចុប្បន្ននៅស្រុកខ្មែរហ្នឹងបន្តមានតទៅទៀត5ឆ្នាំ10ឆ្នាំ15ឆ្នាំ20ឆ្នាំរហូតដល់តែខ្មែររត់ចោលស្រុកទៅរកការងារធ្វើនៅប្រទេសដទៃអស់ហើយចំនួនពួកអាកន្តោបដែលចេះតែហូរចូលមកកម្ពុជាក៏នឹងចេះតែកើនឡើងឥតឈប់ឈររហូតដល់ចំណុចមួយដែលយួននឹងច្រើនជាងខ្មែរម្ចាស់ស្រុកមានសិទ្ធិស្មើឬអាចនឹងច្រើនជាងខ្មែរម្ចាស់ស្រុកទៅទៀតនោះសប្តាហ៍ថ្ងៃយើងឃើញហើយថាហ៊ុនសែនកំពុងតែព្យាយាមពង្រឹងជំហររបស់ខ្លួនដើម្បីបន្តការកាន់កាប់អំណាច10ឆ្នាំ20ឆ្នាំតទៅមុខទៀតយើងឃើញហើយថាក្រៅពីខ្លាចបាត់បង់អំណាចដែលនឹងធ្វើឲ្យវាបាត់បង់ទ្រព្យសម្បត្តិមហាសាលដែលវានឹងក្រុមគ្រួសាររបស់វាបានប្រមូលតាមរយៈអំពើពុករលួយអំពើបំពានច្បាប់និងការកោងកាចគ្រប់រូបបែបនឹងអំពើកោងកាចគ្រប់រូបបែបវានៅខ្លាចចវាយកន្តោបរបស់វានោះទៀតដែលបានបញ្ជាឲ្យវាធ្វើយ៉ាងណាត្រូវតែបន្តរក្សាអំណាចបច្ចុប្បន្នលុះដល់នាទីចុងក្រោយយួនដែលប្រជាពលរករកើនឡើងរាល់ថ្ងៃឥឡូវនឹងក៏ជិត100លាននាក់ពេញទីហើយពួកវាគ្មានកន្លែងណាទៅក្រៅពីរុលមកខាងលិចនោះឡើយពួកវាចាំបាច់ត្រូវតែរក្សារដ្ឋាភិបាលអាយ៉ងដែលមានរវល់រឿងពួកយួនចូលជន់មកក្នុងក្រុមតំបន់នៃប្រទេសកម្ពុជាលោកនាងមានដែលឮអាខ្វាងវានិយាយពីគ្រោះថ្នាក់យួនចូលមកនៅពេលពេញស្រុកខ្មែរយើងដែរឬទេវាមានតែថាគណៈបកប្រឆាំងនិយាយបំផ្លើសមានយួនឯណាលោកឯងស្វែងរកណាស់ចំណុចខ្សោយរបស់គណៈបកកណ្ដាលរឿងមិនពិតលោកឯងប្រឌិតទៅជារឿងពិតដូចជាឥឡូវនេះអនិកជនវៀតណាមដែលនៅស្រុកខ្មែរមានត្រឹមមិនដល់100,000នាក់ប៉ុណ្ណោះ7-8,000នាក់ប៉ុណ្ណឹងលោកឯងថាមាន4លានកន្លះនៅស្រុកខ្មែរឥឡូវបើ4លានកន្លះប្រហែលជានៅអង្គស្រួលនឹងមានបន្តិចទេបើដូច្នោះលោកយាយគឺជាយួនជាវៀតណាមព្រោះគេថាគ្រប់ភូមិរបស់មានឃុំរបស់មានមើលសួរលោកគ្រូឬគ្រូភូមិនោះមានឬអត់វៀតណាមមានឬអត់គួយគួយកូនសាមានឬអត់នៅភូមិនោះអញ្ចឹងកូនកូនគួយគួយលោកគ្រូអ្នកគ្រូសិតតែយួនអស់ខូចមែន4លានកន្លះច្រើនណាស់ណាស្មើនឹងប្រជាជនយើងក្រោយរបស់ឆ្នាំ79អាចកែបំរើរបស់យួនមួយនេះវាកើតមកគឺដើម្បីបំផ្លាញប្រទេសកម្ពុជាតែប៉ុណ្ណឹងបាទកាលបើដឹងពីគ្រោះថ្នាក់រលាយជាតិខ្មែរដូច្នេះហើយតែយើងត្រូវធ្វើយ៉ាងណានៅក្នុងស្ថានភាពបច្ចុប្បន្នដែលគណៈបកសង្គ្រោះជាតិត្រូវរំលាយចោលទៅហើយនៅក្នុងប្រទេសមេដឹកនាំគណៈបកសង្គ្រោះជាតិត្រូវជាប់គុកឬក៏រត់ចោលស្រុកតើនឹងមានការបោះឆ្នោតទៅកើតដែរឬទេអាចងរៃខ្វាងនឹងក្រុមអតីតខ្មែរជាតិមិញជាកងរបស់វាក៏កំពុងតែខិតខំទិញទឹកចិត្តម្ចាស់សន្លឹកឆ្នោតខ្មែរដោយពួកមេមេនៃគណៈបកប្រជាជនដែលជួនបង្កើតនឹងនាំគ្នាចេញប្រសេចប្រសាចទៅចែកលុយឲ្យអ្នកស្រុកយើងឃើញអាយៈភ្នែកទូលទៅយកចិត្តកម្មករកម្មការិនីរោងចក្រកាត់ដេរនានាយើងឃើញមីយួនម៉ែនសំអនជីរទេសគោរទេសក្របីដើរចែកអំណោយជាលុយជាកាក់ឲ្យអ្នកស្រែឃ
ឃើញថាលើកនេះពួកវាក្នុងគណៈបកយួនបង្កើតស្ទុះស្ទៀខ្លាំងណាស់ក្នុងការយកចិត្តទុកដាក់ម្ចាស់សន្តិឆ្នោតនោះព្រោះវាដឹងថាខ្មែរកាន់តែច្រើនណាស់ស្អប់ខ្ពើមពួកវាយើងអាចឃើញរឿងនេះបានតាមរយៈលទ្ធផលនៃការបោះឆ្នោតឆ្នាំ2013ដែលជាការបោះឆ្នោតសកលហើយនិងការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់កាលពីខែមិថុនា2017មុននេះបានក្នុងការបោះឆ្នោតទាំងពីរលើកកន្លងមកនេះគណៈបកប្រឆាំងបានទទួលការគាំទ្រពីប្រជាពលរដ្ឋខ្មែរជាង 40% ទាំងពីរលើកការបើឃើញនិន្នាការបែបនេះហើយមិនអោយពួកវាភ័យម្លេចបានក៏ប៉ុន្តែអំពើសាហាវយងក្នុងឃ្លាតឆ្ងាយពីលទ្ធិប្រជាធិបតេយ្យរបស់អាខ្វាងលើនេះវាធ្វើទាំងទទឹងទឹះនិងពោពេញទៅដោយក្តីអស់សង្ឃឹមធ្វើឲ្យវាសាហាវហើយក៏ខ្លួនមិនខ្លាចអ្នកណាទាំងអស់អាខ្វាងវាផ្កើនឲ្យអន្តរជាតិជាពិសេសសហរដ្ឋអាមេរិកថាឲ្យចាត់យកវិធានការដាក់ទណ្ឌកម្មសេដ្ឋកិច្ចវាមកសេរីវាថានទាំងលក់លើយឲ្យសហរដ្ឋអាមេរិកដែលគំរាមចង់បង្កកទ្រព្យសម្បត្តិរបស់ពួកវានៅក្នុងធនាគារបរទេសនានាទៀតផងអាខ្វាងវាដឹងថានឹងពុំមានទណ្ឌកម្មពីអង្គការសហប្រជាជាតិឡើយព្រោះមានការគ្រប់គ្រងពីចិននិងរុស្ស៊ីហើយអង្គការសហប្រជាជាតិនេះបើសមាជិកអចិន្ត្រៃយ៍ណាមួយក្នុងចំណោមសមាជិកអចិន្ត្រៃយ៍ទាំង5នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិធ្វើការវេតូគឺមិនយល់ស្របហើយសេចក្តីសម្រេចណាក៏ដោយមិនអាចយកទៅអនុវត្តបាននោះទេកាលនោះសេរីគេមិនចាំបាច់ឲ្យអង្គការសហប្រជាជាតិដាក់ទណ្ឌកម្មទៅលើកម្ពុជានោះឡើយគ្រាន់តែសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបឈប់ទទួលទិញទំនិញពីកម្ពុជាតែប៉ុណ្ណោះក្រុមហ៊ុនដែលអាចចងរាយនេះមានភាគហ៊ុនស្ទើរតែទាំងអស់នៅក្នុងប្រទេសទៅហើយក៏ច្បាស់ជានឹងដួលកាលពីថ្ងៃទី7ធ្នូរដ្ឋាភិបាលលោក Donald Trump ក៏បានសម្រេចថានឹងមិនចេញវីសាឲ្យមន្ត្រីដឹកនាំកម្ពុជានិងគ្រួសារប្រតែអំពើរំលោភសិទ្ធិមនុស្សនិងប្រឆាំងលទ្ធិប្រជាធិបតេយ្យរបស់អាខ្វាងក៏ប៉ុន្តែអាខ្វាងនិងកូនជើងរបស់វាបានចេញមកចំអកឲ្យថាពួកវាមិនចង់មកសហរដ្ឋអាមេរិកឬក៏ទៅអឺរ៉ុបនោះឡើយអាខ្លះថាជួលផងក៏វាមិនមកចិនដីលោកអ៊ុំសែមឬប្រទេសអឺរ៉ុបនោះទេតែក្នុងចិត្តរបស់ពួកវាពោពេញទៅដោយការព្រួយបារម្ភព្រោះទាំងអាមេរិកទាំងអឺរ៉ុបគេមិនឈប់ត្រឹមរឿងផ្អាកវីសានោះទេតែគេនឹងដំណើរការចំពោះបញ្ហាជំនួញជួញដូរថែមទៀតរហូតដល់បង្កកទ្រព្យសម្បត្តិរបស់ពួកមេមេនៃរដ្ឋាភិបាលពុករលួយនៅភ្នំពេញនោះកាលពីថ្ងៃទី14ធ្នូសភាអឺរ៉ុបក៏បានធ្វើសេចក្តីសម្រេចចិត្តសំខាន់មួយចំនួនមានដូចតទៅសេចក្តីសម្រេចចិត្តរបស់សភាអឺរ៉ុបថ្ងៃ14ធ្នូសភាអឺរ៉ុបបានអនុម័តញត្តិមួយស្តីពីកម្ពុជាដែលក្នុងនោះមានចែងអំពីទណ្ឌកម្មមកលើរដ្ឋាភិបាលលោកហ៊ុនសែនគឺគេផ្អាកជំនួយទាំងអស់ក្នុងក្របខ័ណ្ឌនៃកិច្ចសន្យាសហប្រតិបត្តិការរវាងសហភាពអឺរ៉ុបនិងកម្ពុជា2គេបិទទីផ្សារមិនឲ្យនាំទំនិញពីកម្ពុជាចូលមកលក់នៅក្នុងប្រទេសទាំង27នៃសហភាពអឺរ៉ុប3គេផ្អាកការផ្ដល់ទិដ្ឋាការចេញចូលសហភាពអឺរ៉ុបចំពោះថ្នាក់ដឹកនាំផ្ដាច់ការនៃប្រទេសកម្ពុជាព្រមទាំងក្រុមគ្រួសារនិងគូកនដែលវិធានការនេះអាចឈានទៅដល់ការរឹបអូសទ្រព្យសម្បត្តិរបស់ជនទាំងនោះដែលបានយកលុយកាក់បានមកពីអំពើពុករលួយរបស់ខ្លួនមកលាក់ទុកនៅទ្វីបអឺរ៉ុបវិធានការទាំងនេះនឹងចាប់ផ្ដើមអនុវត្តក្នុងពេលឆាប់ៗខាងមុខបើមិនមានការគោរពសិទ្ធិមនុស្សឡើងវិញនៅកម្ពុជាជាពិសេសត្រូវតែដោះលែងលោកកឹមសុខាហើយនឹងអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញបាទលោកសំរាសីដែលមានទាំងអ្នកស្អប់និងអ្នកស្រឡាញ់បានរាយការណ៍អំពីសេចក្តីសម្រេចចិត្តក្នុង page Facebook របស់លោកការនេះបានធ្វើឲ្យពួកខ្លះដែលតាម
ระยะกาเมลมุกหนึ่งสตับสมเลงคือจีปุ่โตรปงยุนหนึ่งเป็นเจยุนนกนุ่มติงพวกนี้ใช้มาเวประหาโลซัมราซีอย่างเอ็ดเหนื่อยเหนื่อยมัดดาวเจโลธาจีเนตฝืบาปกรรมก่อกรรมการินีขมายพระเจ้าเป็นบานสตับสมได้ขมายมันแน่นี่ได้โลกไอไซลาบานแชดมาขย่มนุ่งจังสรงเต้ก็เป็นตายเข็มดังถ่าอันนี้เวเจโลซัมราซีสไดซัดสตับหายกูเอานึกอันน้อยอาทอมกาโยดังระบายุวชนขมายหรืออาจมันเมนจิขมายพ้องก็เหมือนดังแต่บ้านเปล่าปุ่ยยุ่นปุ่ยอากันเจยุ่นเวลียงคู่เผาโยเข้าทัดเต่าโยละกระทะหล่อลูกซ้ำราศีอาจหนึ่งมันบ้านตัวตัวโจกใจขนมอาชีพจะเนี่ยนโยบายนู่สกขมายหรือว่าลูกลูกอาจหนึ่งเทอร์อัดขมายมุ้ยจุ่มนุ่นข้อเจ็ดนึกสดายดาโลกบานบันไดเอาการอ้อลอระบูตามจงไว้มาเรียมไดระบอลูกตะนุคราธาสำรองซีอักระชิงหุ่นแสนรกบัตการตุกเจ็ดระบอกขมายแต่ช่างโยธากุมนิดแบบนึงมันยุติทวาสเตอักเมงประหินเวเจโลสำรองซีถากบัตจิตรกเอปุกขวัตจิตคือโลกสำสรีบันเตาสดายเสียนุเจ้าถากบัตพระองค์ระโหดดาลหาวสำสรีถาเจียชกายระบอกพระองค์มันโต้มันท่อมไอ้หนึ่งเดียดพองบ่าสามสรีอากบัดหรือมันกบัดเฉียดขมายนี่คือเรื่องมุ่ยเซ็งแต่เดชาวท่าซ้ำรังสีเจียพลายชุกมันชงายกลเออปุกกบัดโกนตัวแต่กบัดตามได้ไอ้หนึ่งเข้มท่าแนวนาคิดแบบนี้คือละงิดละง้วงจะตีบ่มพดหากไม่นุเวียนเยแทนเตียธาสำรังซียกชั่วโมยกกติโยเจียตจันชลีเลยชาอันตรายจีดบาดกุมนิดอามเนนี่เวลาลับติร้ายเนตดัดเฟื่อเกี่ยชั่วโมยประเทศจีดขมายทะเลจอดดอลใดเมนสำรังซีเต้แต่คืออาจ่องไรหุ่นแซนบะเรื่องอันตรายจีดกิดาต้นกรรมมาเลือกกัมพูชีก็เมนมาปีสำรังซีก็เป็นตายกาดเมาปีหุ่นเซนเรื่องบนนังมือมันดังขนาดข้อขนาดเต้าเขียมท่ากูอ่อยสไตล์เป็นวิลเลียร์ว่าบองผลขมายแต่นำขีดสดับผลไปนะเคยเมียนเนี่ยตามมือตามสดับโพสระบายุบจวนขนมเพกปฏิกรรมเอ็ดละหายนุ่งเราเต้าเจียงปรำปีปันวิวส์หายก็เมียนคอมเมนต์จิตสามซับดาวต้องอ้อเจอากมลนุกย่างจากใดบ้าบ้าสตาร์เรื่องหลับๆแบบหนึ่งขาดแต่เปลวเลียเต้บองโปนเนี่ยเดสออฟราซีคลาสก็เก๋ตัวยกเหมือนบานได้เพราะเวียบกับมุกคู่ไฮเปกเจ้าเขียนพอตังเจดมไปแต่เจปะเนาะอ๋อลูกเนี่ยนั่งกิติเมตรัยฉันทำนี่เย่จมวยเม็ดแพะจีเรื่อยๆท่าขมายเยิ้งงับก็แต่หนึ่งเรื่องจับจุ่มแพะหนึ่งบอกกวนนี่ไอ้หายบาดปุ่นเนี่ยดังน้อมตายตายจีปุ่นได้กาคือเมียนแต่อันเดดเต้าดาอายดักน้อมประเทศบาลอาควางสับไงเวียกิดไอจังบาดเมียนอันสบายเชียเมียนสุครีมบาดเมียนอันผู้ไอเนาบานสกสบายเชียหรือคืออันยีเต้าอันฉลาดอันกุกไก่ยูยูเต้าอาควางเลยนั่งเชื่อมนุษย์เสียได้บาลีเยปีอักขวางคือนิเยปีสกมายสกมายคืออักขวางอักขวางคือสกมายพนัดกุมนิดแต่มุ้ยจมุ้ยขี้เนื้อสไลกับปองเสียนุสมัยเกิดครั้งเกิดไซจมติลธาเสียหนุกแซลกัมบูชเมตเตนชมก็เมตเตนชบาธาลูกซัมซารีลูกบัตไลเสียนุเรื่องเอาไว้ประกาศเดย์ประมีนประพบวัตอาคุณจารเป้ยบาเมเนทานเจมเนทานเจหาไว้ในขยมจองการสงกรคือซัมสรีดารบายเรื่องเมนใส่ชาหนึ่งกบัดสลายเซียนุเมนกบัดประเทศกัมพูชีนุเต้แต่สไตล์เปลี่ยนองนี้เลิกรุ่นไอจีจีดขมายบ้านสกเรธาเดนาเจสไตล์นี้คือสวาหนึ่งเจจีดขมาย
អ្នកណាក្បត់នឹងស្ដេចនេះគឺក្បត់ប្រទេសកម្ពុជាតើត្រឹមត្រូវដែរឬទេពេលដែលស្ដេចលើកើអង្គនេះហើយយួនចូលមកសម្លាប់ខ្មែរវេលលៀនអ្នកតើអ្នកណាក្បត់ជាតិសំរងស៊ីមែនទេមានគុណសម្បត្តិច្រើនយ៉ាងណាស់សមនឹងធ្វើជាមេដឹកនាំបានតែក៏មានគុណវិបត្តិដែលធ្វើឲ្យខ្មែរមួយចំនួនក្នុងចំណោមអ្នកដែលប្រឆាំងអាខ្វាងនិងប្រឆាំងយួនត្រឹមទទួលមានបានបើលោកសំរងស៊ីចង់បានទទួលការគាំទ្រសំរងស៊ីត្រូវតែដឹងខ្លួនថាខ្លួនខ្វះអ្វីមានអ្វីដែលវាលើសហួសសេចក្តីត្រូវការមនុស្សចាស់ចិត្តងាត់ដូចគ្នាទៅហើយមិនដឹងជាឲ្យប្រាប់យ៉ាងណាទៀតទេយើងចូលមកដល់ឆ្នាំនេះហើយលោកមុំខ្មែរគ្រប់ភាគីគ្រប់សមាគមគ្រប់និន្នាការចាប់ដៃគ្នាដោះស្រាយបញ្ហាជាតិហើយឬនៅបាទបាទម្ដងហើយម្ដងទៀតមានគេសួរថាយើងគួរធ្វើយ៉ាងណាតើការធ្វើបាតុកម្មនៅតាមប្រទេសផ្សេងផ្សេងវាមានប្រយោជន៍អ្វីទេបាទចំពោះសំណួរដំបូងបើយើងមានសុឆន្ទៈចង់រួមរួមគ្នាយើងអាចរួមរួមគ្នាបានបើនៅតែប្រកាន់ថាអញចេះជាងអញចាស់ជាងអញថ្នាក់ជាងចាំជាតិក្រោយសម្រួមរួមគ្នាជាតិក្រោយក៏នៅតែរួមរួមគ្នាមិនបានផងដឹងសំណួរទី2ថាតើយើងគួរធ្វើយ៉ាងណាសកម្មភាពដែលមានសារៈសំខាន់គឺសកម្មភាពនៅឯប្រទេសកម្ពុជាណោះត្រូវធ្វើយ៉ាងណាឲ្យកើតការផ្ទុះឡើងនៃការតវ៉ាថ្នាក់ជាតិនៅស្រុកខ្មែរតើការនេះជារឿងដែលពិបាកកើតឡើងណាព្រោះស្ថានភាពនៅក្នុងកណ្ដាប់ដៃអាខ្វាងអស់ទៅហើយគ្រាន់តែថាសេចក្តីព្យាយាមមាននៅទីណាជ័យជំនះក៏មាននៅទីនោះផងដែរពាក់ព័ន្ធនឹងបញ្ហានេះលោកបងអ៊ុំហាក់បានសរសេរកូនអត្ថបទមួយដែលខ្ញុំឃើញចុះផ្សាយនៅលើទំព័រ blogKI ខ្មែរ intelligence ក្រោមចំណងជើងថាម្ដងទៀតចុះដោយអ៊ុំហាក់ Say it once again Il faut défendre la patrie soit avec ignominie soit avec gloire Tous les moyens sont bons pourvu qu'elle soit défendue Napoléon Bonaparte ប្រែសម្រួលថាត្រូវការពារជាតិមាតុភូមិទោះមធ្យោបាយក៏ខ្វក់ឬថ្លៃថ្នូរមធ្យោបាយណាក៏ល្អដែរឲ្យតែការពារបានស្ថានភាពស្រុកខ្មែរឆ្នាំ2017នេះបានឈានមកដល់យុគងងឹតគួរឲ្យរន្ធត់ក្រៃលែងគេប្រើតុលាការកំពូលមហាចៅកំទេចប្រាទិតប្លន់តំណែងតាំងពីសមាជិកសភាចុះមកដល់ប្រឹក្សាឃុំសង្កាត់ដែលប្រដ្ឋខ្មែរជាង3លាននាក់បានបោះឆ្នោតជូនទៅចែកឲ្យបាក់ដែលបុរដ្ឋខ្មែរធាក់ចោលរួមទាំងបាក់ប្រជាជនកម្ពុជានោះផងមិនតែប៉ុណ្ណោះគេធ្វើទុកបុកម្នេញសមាជិកសភាព្រមទាំងក្រុមប្រឹក្សាឃុំសង្កាត់រត់ចេញពីស្រុកដើម្បីសុវត្ថិភាពស្ថានភាពធ្ងន់ធ្ងរបែបនេះទៅហើយខ្មែរក្រៅស្រុកដែលតាំងខ្លួនថាជាអ្នកប្រជាធិបតេយ្យប្រឆាំងដាច់ខាតនឹងជនបរិការយ៉ាងយួនហាក់មិនទាន់ឃើញរួមរួមគ្នាជាដុំកំភួននៅឡើយទេគួរឲ្យស្ដាយក្រៃពេកនៅសហរដ្ឋអាមេរិកបាតុកម្មកាលពីថ្ងៃទី10ធ្នូ2017នៅមុខសែតវិមានបានបង្ហាញការជួបជុំខ្មែរដ៏ច្រើនជាង1000នាក់មិនធ្លាប់មានពីដើមមកនេះជាពន្លកក្តីសង្ឃឹមអនាគតជាការសោកស្ដាយដែលសង្កេតឃើញក្រុមសមាគមឬសម្ព័ន្ធភាពមួយចំនួនទៀតមិនបានចូលរួមតែមិនធ្វើទេយើងត្រូវចាប់ផ្ដើមពីចំណុចណាមួយដល់ថ្ងៃនេះខ្មែរយើងមានក្រុមសមាគមសម្ព័ន្ធចលនាមូលនិធិនិងអង្គការមួយចំនួនទៀតដែលទាំងអស់គ្នាចង់ជួយសង្គ្រោះមេដាខ្មែរដូចនេះដោយតាអធិរាជណាប៉ូលេអុងដែលមានបន្ទូលឲ្យថាមធ្យោបាយណាក៏ល្អដែរឲ្យតែសង្គ្រោះបានក្នុងន័យនេះខ្ញុំសូមអង្វរករទាំងអស់គ្នាឲ្យមេត្តាសង្គ្រោះមេដាខ្មែរតាមឯកទេសនិងជំនាញរៀងខ្លួនបើអាចសហការជាមួយគ្នាបានក៏សូមអញ្ជើញបើមិនបានទេសូមតែកំពែងជើងគ្នាអីព្រោះអំពើនេះ
បំរើសត្រូវរួមរស់យើងជាទីបញ្ចប់ខ្ញុំសូមអនុញ្ញាតជម្រាបថាសមរភូមិទាំងអស់ទោះជានយោបាយក្តីបដិវត្តក្តីយោធាក្តីវប្បធម៌ក្តីជំនឿប្រលឹងក្តីវានៅឯស្រុកខ្មែរឯណោះមិនមែននៅទីក្រុងប៉ារីឬវ៉ាស៊ីនតោននោះឡើយអ៊ុំហាក់ថ្ងៃទី15ធ្នូ2017បាទថ្ងៃនេះខ្ញុំសូមអរគុណអ្នកស្រីលឹមយ៉ានីននៅប្រទេសបារាំងយ៉ាងជ្រាលជ្រៅដែលអ្នកស្រីបានផ្ញើប្រាក់យកមកជួយទ្រទ្រង់វិទ្យុខ្មែរពិភពលោកចំនួន200អឺរ៉ូព្រមទាំងកំណត់ខ្លីៗថាជម្រាបសួរលោកខ្ញុំភ្ញាក់ផ្អើលយ៉ាងខ្លាំងដែលក្នុងនាមខ្ញុំជាពលរដ្ឋខ្មែរមួយរូបខ្ញុំស្ដាយណាស់ដែលវិទ្យុរបស់លោកបានត្រូវបិទទ្វារយ៉ាងអយុត្តិធម៌បំផុតនោះដើម្បីបន្តលើកទឹកចិត្តលោកនិងទ្រទ្រង់យ៉ាងមឹងម៉ាត់នៅវិទ្យុស្នេហាជាតិរបស់លោកសូមលោកទទួលអំណោយចំនួន200អឺរ៉ូដែលខ្ញុំបានផ្ញើតាមរយៈបញ្ជី PayPal របស់លោកយើងជាខ្មែរត្រូវការវិទ្យុមួយដោយវិទ្យុរបស់លោកនេះដើម្បីផ្សព្វផ្សាយការឃោសនាប្រឆាំងនឹងអំពើយួនរូបនីយកម្មនៃមាតុភូមិនៅកំសត់របស់យើងតាមការប៉ាន់ស្មានរបស់ខ្ញុំប្រហែលជាមានពួកយួនកន្តបវាធ្វើការនៅក្នុងក្រុមហ៊ុនសេវាអ៊ីនធឺណិតដែលបង្ហោះ website ខ្មែរពិភពលោកអនឡាញហើយហើយពួកនេះប្រហែលជាបានទាមទារឲ្យបិទ website នៃវិទ្យុរបស់លោកដែលក្តីគោរពរាប់អានពីខ្ញុំម៉ាដាមសានីនបាទខ្ញុំសូមអរគុណអ្នកស្រីដែលមានទឹកចិត្តស្នេហាជាតិយ៉ាងខ្លីខ្លាក្នុងការទ្រទ្រង់និងជំរុញឲ្យយើងខ្ញុំអាចបន្តបេសកកម្មផ្សព្វផ្សាយកម្មវិធីរបស់យើងបាទទូទាត់បានខ្ញុំសូមរំលឹកថា website ឈ្មោះ wkronline.com បានត្រូវបិទទ្វារជាស្ថាពរទៅហើយមិត្តយើងនៅអាលម៉ង់បានជួយបើក website មួយថ្មីទៀតឲ្យវិទ្យុយើងប្រើប្រាស់ដោយជួល server ពីប្រទេសស្វីសលោកនាងអាចចូលស្ដាប់ការផ្សាយរបស់វិទ្យុយើងប្រចាំថ្ងៃដោយធម្មតាដោយសរសេរអាសយដ្ឋានតទៅនេះ http youclap.rai/world-radio.org worldkhmerradio សរសេរពាក្យមួយម៉ាត់បាទអត់មាន online ទេ .org តែម្ដងលោកនាងអាចចូលមើលកម្មវិធីផ្សាយរបស់យើងក្នុងបញ្ជី Facebook ផងដែរគឺសរសេរនៅក្នុង search box របស់ browser ថា facebook.com/worldkhmerradio.online ក្រៅពីនេះលោកអ្នកនាងអាចស្ដាប់តាមរយៈ mobile phone ផងដែរដែលលេខទូរស័ព្ទ2ជាអំណោយពីអង្គការ Audio Now ទី1គឺលេខ +1 712 770 7440ម្ដងទៀត +1 712 770 7440លេខនៅក្រោយនេះសម្រាប់លោកអ្នកនាងដែលប្រើសេវាទូរស័ព្ទ T-Mobile ឬ Metro PCF ហើយលោកអ្នកនាងមានស្ថាបទីក្រុមរ៉ាមីនីភ្នំថ្ងៃនេះសូមអរគុណតែប៉ុណ្ណេះ